ដុងស្រុកសៀមបោកផ្ទុះការតវ៉ាចោតមេឃុំយកដីប្រគល់អយុធ្យាអ្នកភូមិអូច្រឡងនៃស្រុកសៀមបោកខេត្តស្ទឹងត្រែងយ៉ាងហោចណាស់ចំនួន6គ្រួសារកាលពីពេលថ្មីៗនេះបានផ្ទុះការតវ៉ាដោយចោតមេឃុំអូក្រៀងនៃស្រុកបរិបោកខេត្តក្រចេះថាបានកាត់ដីរបស់ពួកគាត់ដែលមានឯកសារត្រឹមត្រូវស្របច្បាប់ប្រគល់អយុធ្យាវរៈសេនាធំថ្មើរជើងអន្តរាគមលេខ42ចំណុះយុទ្ធភូមិភាគទី1សម្រាប់ធ្វើទីលានបាញ់ស៊ីបអ្នកភូមិបានបន្តថាដីដែលទំនាស់នោះមានទីតាំងនៅជាប់បណ្ដោយផ្លូវជាតិលេខ 7A ស្ថិតក្នុងភូមិអូព្រះឃុំអូក្រៀងស្រុកបរិបោខេត្តក្រចេះដែលមានចម្ងាយប្រហែលជាង2គីឡូម៉ែត្រពីព្រំប្រទល់ខេត្តស្ទឹងត្រែងក្រុមអ្នកភូមិថាពួកគាត់បានទៅកាប់ឆ្ការរៀនដីនៅទីនោះតាំងតែពីឆ្នាំ2007ម្ល៉េះដែលមានការទទួលស្គាល់ពីអាជ្ញាធរភូមិឃុំស្រុកហើយជាពិសេសនោះគឺមានសាលកបាត់បញ្ជាក់ពីកម្មសិទ្ធិរបស់ពួកគាត់បន្ទាប់ពីក្រុមនិស្សិតរបស់សម្ដេចតេជោបានចុះវាស់វែងរួចប៉ុន្តែយ៉ាងណាក៏ដោយតកតងទៅនឹងករណីនេះលោកកៅបុផាមេឃុំអូក្រៀងបានប្រតិកម្មថាដីនៅចំណុចនោះជាប្រភេទដីភ្នំដែលជាដីកម្មសិទ្ធិរបស់រដ្ឋម្យ៉ាងទៀតដីនោះជាកន្លែងដែលមានទំនាស់ជាមួយនឹងវរៈសេនាធំថ្មើរជើងអន្តរាគមលេខ42ចំណុះយុទ្ធភូមិភាគទី1ខេត្តស្ទឹងត្រែងຕົកសម្រាប់ឲ្យសិក្ខាកាមរៀនបាញ់ស៊ីបលោកបញ្ជាក់ថាខាងយោធាមានបែបបត់ចុះហត្ថលេខាពីមេភូមិមេឃុំមេស្រុកនិងអភិបាលខេត្តបានប្រគល់ដីនៅទីនោះឲ្យយុទ្ធភូមិភាគទី1សម្រាប់បាញ់ស៊ីប